សួស្តីបងប្អូនទាំងអស់គ្នាចឹងយើងជួបគ្នាម្ដងទៀតហើយអញ្ចឹងលើកហ្នឹងក៏យើងមកតេស្តសមត្ថភាពគ្នាយើងដែរហ្នឹងហើយតែលើក4គូតេស្តទាក់ទងទៅនឹងធាតុគីមីប្រឡង1ហើយនិមិត្តសញ្ញាគេតែលើកនេះគូតេស្តធាតុគីមីប្រឡង2ម្ដងចាំមើលបងប្អូនណានៅតែឆ្លាតនៅតែអាចធ្វើបានអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងទី2គឺទាក់ទងទៅនឹងធាតុគីមីសំខាន់សំខាន់ដូចគ្នាគឺលើគ្រូឲ្យមកឈ្មោះធាតុគីមីនិមិត្តសញ្ញាហើយនិងប្រឡងគូតេស្តហោមួយជាគំរូណាហ្នឹងហើយកាល់ស្យូមនិមិត្តសញ្ញាគេហើយមានប្រឡង2អញ្ចឹងយើងមើលកាល់ស្យូមគឺនិមិត្តសញ្ញាគឺ C CA ចុចចុចចុចអង្គ G ហើយមានប្រឡងមែនបាទយោងមាននិមិត្តសញ្ញាគេហើយមានប្រឡង2ហើយឥឡូវនេះគាត់ឲ្យធៀបមកប្រឡង2អញ្ចឹងយើងទៅបើករកខ្លួនឯងឬក៏យើងប្រើការចងចាំរបស់យើងដែលយើងធ្លាប់បានរៀនពីមុនមកសាក់ទេមកធាតុគេដែលមានប្រឡង2មាននិមិត្តសញ្ញាបែបម៉េចហើយមានឈ្មោះបែបម៉េចយើងគិតខ្លួនឯងសង្កសីគឺមាននិមិត្តសញ្ញា ZN ហើយវាមានប្រឡង man យើងគិតខ្លួនឯងត្រៃនេះចុច3នេះគ្នាដែរនេះអញ្ចឹងយើងទៅរកខ្លួនឯងធាតុគីមីណាដែលមានប្រឡង2ហើយមាននិមិត្តសញ្ញាបែបម៉េចហើយមានឈ្មោះអីគេគ្នាយើងសរសេរហើយយើងអាចបង្ហាញទៅក្នុង comment អញ្ចឹងគ្រូចាំចូលមើលទាំងអស់គ្នាដែរហ្នឹងហើយចាំដឹងថាបងប្អូនណាដែលឆ្លាតបងប្អូនណាដែលប្រកែបងប្អូនណាដែលនៅចាំធាតុគីមីអញ្ចឹងនៅក្នុងវីដេអូគ្រូមានតែប៉ុណ្្នឹងទេក៏អរគុណច្រើនទៅកាន់បងប្អូនទាំងអស់គ្នាហ្នឹងហើយ